hãy ấy có bệ đừng luôn khoan khoan lắm nè riêng chi nè na hãy đấy còn niêm như rộng nhom nơi không slang láng mi nè na như rộng trao như dùng slang lángรู้ไม่ก่อนniêmได้สวอกnhóm từ ban chỉ niêm lại nhóm vì bất chi mà ai thành thế thế sắp cài dương mi riêng trong giờ mua anh chị bên người ấy rồi ấy ở dưới chìm đoạn thiệt một bảo bên chân thế á con sẽ không thể nào bán xong chìm từ xe ha mau gần đây thầy ta ở dưới chìm đoạn chỉ đại khát mấy ngày người pe bẩn lỏng á ai trai tạt bóp thì dòng ở dân mưa ba mình chân thế anh ngọt chìm khát ban chăm pe bẩn lỏng chẳng những bóp thì dòng anh mưa tay cũng hỏi cụ chập bàn xó mà sân để chập bán ngọt giống bố anh phải lương ấy ai tạt bóp không anh hỏi cụ chập bán ấy chẳng có bán đây chẳng những bỏ ao ta bỏ cái cá những phong tơ xanh á chụp xanh anh min lôi ở dân khám ạ lôi ná min lôi mà na màu đấy ọp min lôi tê ọp min lôi tê ọp min tê ơi ọp lôi em cho thơm may ọp min lôi ấy à min lôi anh mà riết là mà cũng không phần bê côn phải giặt chư nè mạ khinh côn nó có hiện du ai côn và hai chị hot hai mình ấy thế mà cô nó hot đi cô ta tập lòng tu tiên một tay ở ban chẳng hai ban chỉ cô ta đã không bằng đến một time mạ đăng tại côn á trời kịch bị sốc phiệp phong mình ấy thế mà mình mạ mơ thái cứ cô mình ấy tê con tài riêng cô mình chơi tê tuốt bây giờ côn mình không bằng riêng á có côn nó tự chết đây pro tha pu dương nè sót tại chi nè cận đất bị tu sót tại bạc cai khang cận đất tại tầng ó nè côn cận mở chỉ ta là bỏ côn chỉ kêu cận đất ta tu là bỏ côn có chỉ kêu cận đất hai ba là bỏ côn á cứ chỉ sát ra cha phát này cận đất tiền bên này chơi tới pu dương nè bạc cai cận đất tại tầng ó nè tụ bây tại côn mình không bằng hiến có côn nó tự chết đấy chẳng ban này thà bố dương từng ở này sao ta chỉ kêu bài này mày này mà chẳng hai ban chỉ mà trong ai câu này khai chỉ kêu cái này mày nói mày này pro mạ cật thà kêu cái này đi nó cứ sầm khăn bằng phật hai chị bị xét cứ cái này bị chia tay mà đòn con đang ấy này cái này bị chia nè cứ sầm khăn bằng phật hai có trời ca thôn thiên mình luôn á đây một cái đôi chỉ câu một chân chỗ mà tha bà sân chỉ miên pe mùi cái sông chầm lon bị nhom ta con cua ở cái chầm lon mới được cọ rồi ní con bật chia bị bạc luôn phải chết đó mà ta con thở thôi mà ta rương đi á vì sai tại con tê pro thà mẹ tặng ó núng cứ chỉ mệt phẹ là bỏ con ta bỏ con ở cái chầm lon thay ní chót thay càyแต่โก้น่าแต่เราวิธีนะดอกสไลด์ตามวิธีได้เมียนพอประจอยกู้ mà bà bạc này cho bà bộ viên này mình prom riêng phó năng có ta đến có bộ việc chơi này chắc riêng tặng on ní thằng đó con đo sai là không ai tặng on mẹ này mà mẹ này rương đi ha con rồiแต่จะสำหรับจัดโปรธาโกนมะฉลาดโกนมะตัวแต่เราวิธีนะดอกสไลด์ตามสำหรับสำรวจดูโกนมะนี่ปลุกแกให้ฉลาดสลับให้ bà mà ở con Pon ai chầm lại anh coi tiếng ó mà cái banh anh đấy nhá con trẻ khao men hai nia cụ anh theo ơi công trẻ tha đâu dưới của ba mà tôi sâu đây
យើងក៏ធ្លាក់ដូចគ្នាហ្នឹងបើមិនជឿអ្នកមើលនេះក្នុងសភៅបានសូនដូចគ្នាហ្នឹងយើងបានខុសឯងទេ ឯងធ្វើវាខុសមែនអត់ឯងមានបំណងចង់អញបានសូន មែនវាយ៉ាងម៉េចយើងក៏ប្រាប់ទេបើសិននិយាយចង់ឲ្យធ្លាក់គឺឲ្យធ្លាក់បើចង់ឲ្យជាប់គឺឲ្យជាប់អានេះក៏ឲ្យឆោមមានផងណាបើប្រឡំមែនតែនប្រឡំធំនោះបើឯងនៅតែបែបនេះទេឯងនឹងធ្លាក់អី យីឯងហ៊ានប្រដៅអញផង អូយហេតុអីខ្ញុំខុសអីបានជាពួកឯងធ្វើបាបយើងហេតុអីក៏យើងត្រូវចាច់ពួកវាខ្ញុំសក់ចិត្តទេណែ លោកគ្រូ នេះហេនេះភ្នែកឯងជាប់នេះឯងត្រូវគេវាយហ៎អូយលោកបងណាស្ដាប់គ្រូណាឯងជាមនុស្សស្លូតអញ្ចឹងត្រូវគេគិតថាឯងនេះល្ងងបើទោះបីជាឯងមានបញ្ញាយ៉ាងណាក៏ដោយធ្វើជាមនុស្សមានបញ្ញាណាត្រូវធ្វើខ្លួនឲ្យរឹងមាំណែបើសិនជាឯងនេះណាជាមនុស្សស្លូតណាអ្នកដែលនៅជុំវិញខ្លួនឯងហ្នឹងនឹងតាមធ្វើបាបឯងឲ្យតែរហូតហ្នឹង តែលោកគ្រូខ្ញុំចង់ខ្លាចទៅជាមនុស្សកាចលោកគ្រូតែខ្ញុំត្រូវធ្វើយ៉ាងម៉េចលោកគ្រូអាចជួយប្រាប់ខ្ញុំបាន អូមែនទេ បាទ នេះពិតមែនទេឯងចង់ធ្វើជាមនុស្សកាចហ៎ បាទពិតមែន ជាដំបូងណាឯងត្រូវធ្វើខ្លួនឯងនេះឲ្យបានរឹងមាំជាមុនសិន បាទលោកគ្រូខ្ញុំអាចធ្វើបានព្រោះខ្ញុំនេះមិនចង់ឲ្យគេមើលងាយខ្ញុំ លោកប៉ុនណាស្ដាប់ណាទី2គឺទឹកមុខត្រូវធ្វើមុខខ្លួនឯងនេះឲ្យរឹងមាំកុំញញឹមកុំខ្ចីមើលមុខអ្នកនៅជុំវិញខ្លួនអត់សោះព្រោះថាយើងនេះជាអ្នកចេះពួកនៅជុំវិញខ្លួនយើងហ្នឹងណាគ្មានអ្នកណាហ៊ានធ្វើបាបឯងទេ បាទលោកគ្រូតើធ្វើអញ្ចឹងតើបានផលអត់គ្រូ ហើយធ្វើតាមតែលោកគ្រូប្រាប់ទៅដឹងហើយ អូយលោកគ្រូមិនលោកគ្រូភ្ញាក់ខ្ញុំដល់ថ្នាក់ហ្នឹង បាទវាវាមិនមែនបែបហ្នឹងទេដោយសារតែអ្នកគ្រូនិយាយទៅមកទល់មុខបែបនេះហើយឲ្យប្រាប់មុនសោះហើយមកស្ងាត់អញ្ចឹងមិនណាមិនភ្ញាក់លោកហើយចុះអ្នកគ្រូមកមានការអីដែរបាទ ចឹងសុំទោស បាទ គឺខ្ញុំមកនេះចង់សុំលេខទូរស័ព្ទលោកគ្រូមួយ ហើយ គឺអញ្ចេះទេខ្ញុំជាគ្រូបន្ទុកថ្នាក់ទី12ដែរហើយក៏ចង់សុំលេខទូរស័ព្ទលោកគ្រូដើម្បីសួរនាំខ្លះព្រោះឃើញសិស្សប្រឡងធ្លាក់កណិតច្រើនខ្ញុំគិតថាយើងគួរតែមានតំណែងជាមួយគ្នាខ្លះ ណូ នេះលោកគ្រូនៅប្រើទូរស័ព្ទសេរីហ្នឹងទៀត ហើយមិនអ្នកគ្រូមកផាញ់ចាប់បើខ្ញុំប្រើទូរស័ព្ទចាស់មែនវាចាស់ងោមមែនតែវាអត់តង់ខូចវានៅប្រើកាតអញ្ចឹងខ្ញុំនៅប្រើអញ្ចឹង ចឹងលោកគ្រូពិតជាមនុស្សអភិរក្សនិយមមែនបើចឹងខ្ញុំមានទៅសិនដែរណា អ្នកគ្រូជប់ លោកគ្រូមានការអីមែន គឺ មានការអីក៏និយាយមកមិនបាច់ក្រែងចិត្តទេ មិនមែនទេ
មែន មែនតានិយាយមក លោកគ្រូ អ្នកគ្រូធ្វើសង្សារខ្ញុំបានអត់ មនុស្សខ្លះមើលទេតែជួបគេម្ដងហ៊ានសុំគេធ្វើសង្សារទៅហើយ លោកគ្រូកណិតអើយតែមានរីកាឡើងទៅពេលដែលហ៊ាននិយាយសម្ដីនេះចេញមក អូយមិនអាចទេមិនបាននៅសុកខ្ញុំទៅសួរនាំគេចឹងឲ្យគេមកនិយាយចឹងដាក់ខ្ញុំទៅកើតអូយពិតជាឈួតមែន មីងញ៉ែងកើតអីហ្នឹងមិនបានកញ្ញែងខ្លួនចឹងញ៉ែងជប់ខ្មោចមែនបើញ៉ែងជប់ខ្មោចហៅខ្ញុំទៅមើលផង វាខ្លាំងជាងអាជួបខ្មោចនឹងទៀតមិញសុំសួរឯងរឿងមួយមើល សួរមកមីងចាំបាច់សុំគួរសមអីមែនទេ គឺឯងស្គាល់គ្រូនពុននឹងយូរហើយត្រូវអត់ អូខ្ញុំមានមួយគាត់ណាតាំងពីថ្នាក់ទី10ថៃបានមិនស្គាល់គាត់ហើយមីងសួរនឹងទៅអី គឺមីងចង់ដឹងថាចរិតខាងក្រៅគេមិនបែបធ្វើអីខុសគេរបៀបរកចិត្តហ្នឹងណា គឺ nerd nerd គេគ្រប់គ្នាតែងតែថាគាត់ហ្នឹង nerd តែកាពិតណាគឺគាត់គឺជាមនុស្សល្អគាត់បរៀនយកចិត្តទុកដាក់ចង់ឲ្យតែសិស្សចេះបានជាគាត់កាចអញ្ចឹងគាត់បរៀនរត់បន្ថែមមកគឺគាត់បរៀនឲ្យតែអស់មិនដែលសល់មករៀនគួរដូចគ្រូផ្សេងទេ មិញមិនបានសួរតាក់ទងនឹងការបរៀនទេមិញចង់ដឹងថាចរិតរបស់គាត់នឹងមិនបែបរកចិត្តព្រាននារីអីហ្នឹងមែន គ្រូខ្ញុំហ្នឹងមែនជាមនុស្សរកចិត្តគ្រូខ្ញុំសូម្បីតែមនុស្សស្រីគាត់មិនហ៊ានស្លឹងមើលផងហ្នឹងមិនបានថាគាត់ព្រាននារីចឹងគាត់គឺជាមនុស្សល្អណាមិនបានញ៉ែនិយាយអញ្ចឹងអូគ្រូទាំងអស់និយាយដើមគ្រូខ្ញុំអញ្ចឹងមែនអត់ដោយសារតែគ្រូខ្ញុំគាត់ធ្វើការងារល្អទៅបានជាគ្រូទាំងអស់ចំណែនហើយអត់ពេញចិត្តគាត់ខ្ញុំស្គាល់គាត់3ឆ្នាំហើយគាត់មិនដែលមានសង្សារទេគាត់គឺជាសុភាពបរិសុទ្ធណាសូម្បីតែស្រីស្អាតដើរកាត់មុខគាត់គាត់មិនយកភ្នែកមើលផង ដូចជាមិនសមមិនបានឯងឆ្លាញ់គ្រូកណិតហ្នឹងម៉េះណែស្ដាប់មិញមិញថាគ្រូកណិតហ្នឹងអត់ល្អដូចតែឯងគិតទេ មិនបានមីងនិយាយអញ្ចឹងហើយគ្រូកណិតខ្ញុំគាត់អាក្រក់មិនខ្លះទៅ ក៏ព្រឹកមិញហ្នឹងមិនសុំមីងធ្វើសង្សារ ថាម៉េចមីងស្ដាប់ច្រឡំអីគ្រូខ្ញុំមិនមែនជាមនុស្សចិត្តងាយអញ្ចឹងទេសូម្បីតែមនុស្សស្រីគាត់មិនហ៊ានមើលផងទេមីងមិនបានច្រឡំទេហើយមិនលោកគ្រូខ្ញុំតែនិយាយអញ្ចឹងវិញហើយមីងឆ្លើយមកគាត់ថាម៉េច គឺ អ្នកគ្រូធ្វើសង្សារខ្ញុំបានអត់ ថាម៉េចតែខ្ញុំស្ដាប់ច្រឡំទេឥឡូវចេះលោកគ្រូលោកគ្រូជួយនិយាយម្ដងទៀតខ្ញុំនឹងទៀងតិចចាំស្ដាប់ហើយនិយាយមួយច្បាស់អូខេនិយាយមួយហើយអស់ច្បាស់គឺអ្នកគ្រូខ្ញុំនិយាយណាអ្នកគ្រូគឺខ្ញុំចង់
សុំអ្នកគ្រូធ្វើសង្សារបានអត់ គ្រូគណិតម្នាក់នេះចម្លែកចាស់មិននិយាយរកអ្នកណាទេមិនដែលចូលក្នុងកម្មវិធីមិនដែលហូបបាយជាមួយគេថែមទាំងមិនដែលមានសង្សារប្រពន្ធទៀតរហូតមកដល់ឥឡូវអាយុ37ឆ្នាំហើយគិតទៅថាអត់ប្រពន្ធវាមិនចំហាញទេមនុស្សដូចជាគេនេះគ្មានអ្នកណាស្រឡាញ់ទេណែពាក់វ៉ែនតាដងខ្មៅអញ្ចឹងចរិតបែបហ្នឹងប្រហែលជារុកចិត្តប្រហែលជាគ្មានស្រីណាដែលនិយាយរកគេដល់ពេលមានតែខ្ញុំធ្វើគេមកសុំខ្ញុំធ្វើសង្សារបែបនេះអើយ Cái là cô thấy nó cắt thầy nó dùng toàn vậy chọc hả hay một nhóm cùi khai nát tới rồi cứ hình chăng này mấy nhận miền ban slide ấy từng à hai mấy có đại mẹ proi tớ chẳng hay bạn cho mình mà số ấy nữa សំណាងអីដែលមីងអត់ឆ្លើយយកព្រមជាមួយនឹងគាត់គ្រូខ្ញុំគឺជាមនុស្សល្អអូហើយមួយទៀតពេលដែលខ្ញុំប្រឡងចប់ខ្ញុំនឹងតាមស្រឡាញ់គាត់ហើយខ្ញុំគ្រាន់តែប្រាប់មីងទេ ស្អីគេមិនបានជាឯងទៅចូលចិត្តគ្រូរកចិត្តនឹងទៅវិញរស់និយមឯងពិតជាខុសគេមែនអ្នកដែលបកកាយកណិតសិតតែអញ្ចឹងគួរខ្លាច មីងអត់ដឹងពីគាត់ច្បាស់ទេគាត់គឺជាមនុស្សល្អណាស់បើមីងបានគាត់មីងចាប់ទុកថាសំណាងហើយតែក៏ទៅបើគាត់ស្រឡាញ់មីងមែនណាខ្ញុំក៏ព្រមបកគាត់ឲ្យតែមីងដែរព្រោះថាសាច់ឯងតែមីងកុំប្រាប់លោកគ្រូថាខ្ញុំគឺជាក្មួយរបស់មីងណាហើយក៏កុំទៅប្រាប់អ្នកដទៃថាខ្ញុំគឺជាក្មួយរបស់មីងដូចគ្នាហេតុអីមីងឯងចម្លែកអញ្ចឹងគឺអត់ចង់ឲ្យគេដឹងថាមានមីងជាគ្រូបន្ទុកថ្នាក់ហ្នឹងណាខ្លាចគេថាខ្ញុំនេះមានខ្សែតើមីងមិនប្រាប់ក៏បានដែរអូប៉ុន្តែមិញឯងនិយាយថាគ្រូគណិតនឹងល្អគេល្អថងណាមីងអន់គណិតអញ្ចឹងណាមិនយល់ពីខួរក្បាលអ្នកបកាយគណិតដូចជាខ្ញុំហើយនឹងលោកគ្រូទេគាត់ធ្វើអីមួយគឺគាត់មានហេតុផលរបស់គាត់មិនមែនសុកគាត់សុំមីងធ្វើសង្សារអញ្ចឹងទេតែមីងមិនព្រមស្ដាប់គាត់ឲ្យចប់ទេសុកទៅហត់អីណាយ៉ាប់ហ៎មីងមែនតាឯងនិយាយត្រូវមីងគួរតែស្ដាប់គេឲ្យចប់សិនមែនទេមីងថ្នាក់យើងសិស្សខ្សោយគណិតច្រើនណាស់អញ្ចឹងមីងទៅបញ្ចុះបញ្ចូលលោកគ្រូខ្ញុំឲ្យគាត់បរៀនបន្ថែមម៉ោងទៀតផងហើយពួកឯងមិនទៅរៀនគ្រូផ្សេងរៀនជាមួយគាត់ទៅរៀនចេះមីងប្រហែលជាអត់ដឹងទេថាគាត់គឺជាអតីតសិស្សបកាយគណិតថ្នាក់ជាតិនិងអន្តរជាតិគាត់បានទាំងពានបានទាំងមេដាយមាសឡើងពេញផ្ទះហ្មងចឹងបានជាខ្ញុំចង់រៀនជាមួយនឹងគាត់ហ្នឹងមិញមិនដឹងទេកំពុងតែខ្លាចគ្រូចម្លែកនឹងផងមកពាក់ព័ន្ធអីជាមួយមីងឈប់និយាយវាស្នាថាយើងរៀនពូកែណាស់តើហេតុអ្វីទៅប្រឡងធ្វើជាគ្រូមិនក៏មិនដាក់ពួកទៅរៀននៅក្រៅធ្វើជាគ្រូប្រាក់ខែមួយកំប៉ែហ្នឹងចិញ្ចឹមប្រពន្ធយ៉ាងបាញ់រស់ហើយអាវិស្នាអើយអាវិស្នាបើសិនពូកែទាំងអស់សុទ្ធតែធ្វើគ្រូបង្រៀនតើឲ្យអ្នកណាធ្វើគ្រូទៅឲ្យនរណាចាស់ជំនុំមកធ្វើគ្រូសិស្សមិនកាន់សោយទៅគណិតវិទ្យាល័យគឺជាគណិតមូលដ្ឋានគ្រឹះធំបំផុតបើរៀនវិទ្យាល័យមិនឆ្អិនរៀនដល់ក៏មិនកើតដែរ
ប៉ុន្តែពេលនេះគឺខ្ញុំចាញ់ពួកគេហើយសំបីតែរកប្រពន្ធម្នាក់ក៏រកមិនបានដែរគ្រូកណិតដូចជាខ្ញុំនេះពិតជាគ្រូដែលអន់បំផុតហើយរកប្រពន្ធគឺជាវិញ្ញាសាដ៏ពិបាកបំផុតសម្រាប់ខ្ញុំហើយទោះបីជាខ្ញុំនេះខំប្រឹងដោះស្រាយយ៉ាងណាក៏ដោះស្រាយមិនចេញដែរចំណែកគេវិញគេរកប្រពន្ធដោយងាយរកសង្សារដោយងាយអ្នកខ្លះវិញបែកគ្នារហូតដល់ 4-10 ដងក៏ថាបានដែរចំណែកខ្ញុំរកតែម្នាក់ក៏មិនបានផងអ្វីដែលកាន់តែខ្មាស់គេនោះគឺខ្មាស់មិត្តភក្តិខ្លួនឯងតែម្ដងហើយមិនក៏ពួកឯងមកមុនមកអញ្ចឹងអត់គ្រប់ពេលវេលាសោះហ្នឹងនេះ នេះឯងរកđơnតបានថាទៅយើងមកមុនម៉ោងឥឡូវយើងមកមុនម៉ោងឯងក៏ស្ដីបន្ទោសយើង ហ្នឹងហើយមិនក៏ពេលវេលាអាណាឲ្យប្រើឲ្យមុនម៉ោងត្រូវ ណែនពុនយើងមកមុនឯងគួរតែឲ្យលុយយើងមិនត្រូវហ៎ ឯនេះបុកលុយមែនតើនេះឥឡូវចេះចុះយើងឲ្យបន្ទូលល្អអញ្ចឹងបានអត់ បានហើយឥឡូវមិនបាច់វេកញ៉ាំរកហេតុផលអីទៀតទេនពុននេះគឺជាសង្សាររបស់គ្នានាងឈ្មោះជាតា ជំរាបសួរលោកគ្រូ បាទជំរាបសួរពិតជាសុភាពនារីមែន អើយនេះអ្នកទាំងពីរនិយាយគ្នាដូចជាប្រឡំឡុងមិនទេនេះ មិត្តភក្តិបងក៏ជាសុភាពបរោះដែរ បានហើយយើងទុនឆ្អឹងអស់ហើយលប៉ុននេះជាគូរឿងរបស់គ្នាគ្នាមកទីនេះដើម្បីមកអញ្ជើញការឯងថងដែរណា សួស្តីលោកគ្រូរីករាយណាស់ដែលបានស្គាល់ បាទសួស្តីរីករាយដែលបានស្គាល់ជួយត្រេកអរផងអ្នកទាំងពីរពិតជាសំគ្នាមែន អរគុណហើយសម្លាញ់ នពុនហើយចូលជីវភាពគ្រូបង្រៀនរបស់ឯងនេះយ៉ាងម៉េចដែរ មានស្អីជីវភាពល្អមិនក្រមិនមានបើធ្វើមករស់ស្រួលគឺអូខេ ចាយមិនគួរដឹងហើយនៅក្រែងឯងនិយាយថាធ្វើជាគ្រូបើតែប្រាក់ខែតិចមែនប៉ុន្តែមានកិត្តិយសហើយកូនកំមុំគឺលើកឲ្យបណ្ដាការតេទៀតហើយពេលនេះចិត្តមានដំណឹងល្អហើយឬនៅ ណែនពុនបើឯងមិនទាន់មានគូដណ្ដឹងក៏ឯងគួរតែមានសង្សារដែរវើយណែកុំប្រាប់ថាឯងអត់ទាន់មានសង្សារវើយ បងមិនថាគាត់ចឹង អើយបានហើយពួកឯងទាំងអស់គ្នានេះនិយាយរួមទៅគឺយើងរកមិនទាន់បានពេញចិត្តហើយក៏មិនទាន់ត្រូវចិត្តគ្នានិយាយរួមគឺអត់ទាន់ដល់គូហ្មង ណែនពុនដូចគ្នាប្រាប់ឯងតាំងពីដើមមកអញ្ចឹងសម័យឥឡូវវាមិនដូចសម័យមុនទេសម័យឥឡូវគឺយកលុយជាធំគេមិនយកកិត្តិយសជាធំទេហើយស្រីសម័យឥឡូវក៏គេមិនសូវចូលចិត្តគ្រូបង្រៀនបានដែរគេចូលចិត្តអ្នកចំនួនឬក៏អ្នកធ្វើការធនាគារអីហើយបើឯងអត់ទាន់មានប្រពន្ធឯងអត់មានកូនឯងដាច់ពូជណានេះយើងស្ដាយពូជតែបកាយកណិតវិជាដូចជាឯងណាឯងកុំជឿថាតាមពិតទៅគឺយើងមិនទាន់ដល់គូចាំមើលពេលក្រោយយើងមកជួបហើយយើងរកឃើញតែពេញចិត្តយើងនាំមកជួបពួកឯងទាំងអស់គ្នាតែម្ដងធ្វើជាគ្រូមិនអន់ដល់ថ្នាក់រកប្រពន្ធមិនបានណាវើយ មែនហើយបើសិនជាដល់គូកុំឲ្យជួបទេ តែថាធ្វើជាគ្រូក៏មិនសូវ stress ដូចពួកយើងដែរនៅសាលាគឺមានសិស្សសាលាស្អាតច្រើនណាគេអាចនឹងចូលចិត្តគ្រូច្រើនគាត់ថាបាន មែនហើយមានគ្រូសិស្សតាមស្រឡាញ់ច្រើនចូលចិត្តក៏ច្រើនគាត់នឹងខ្ញុំនិយាយពាក្យហ្នឹងហើយចង់លើកឈាមមិនដឹងទេ ពេលនេះប្រហែលជាពួកគេនិយាយហើយខ្ញុំអាយុ37ឆ្នាំហើយនៅតែគ្មានសង្សារនឹងគេទៀតបើទៅជួបគេទៀតខ្ញុំប្រកាសជាបាក់ហើយបើតែខ្ញុំនេះវាមិនអីតែវាបាក់គ្រូកណិតទូទាំងប្រទេសគឺជាគ្រូដែលរកប្រពន្ធបាន
Cá nào chụp luôn có bà cái chán đào cua tại chụp kia mà đó. Ta chỉ bật nhầm ơi. Ta nhầm luôn là bạn đi. Đó thằng ngày slap bèn tí. Đòi khmin nhẹ mơ thai. Cứ pro tài khmin côn. Nâng khmin bập bôn. Ta chỉ vật bọc nhầm luôn là bạn đi chỉ được nó bạn đi mệt ót. Bất chỉ bập bạ trận này. Chỉ vật nhầm đi bôn mùi đi. Ba hai chị bà ra chơi ơi. Nhưng kịch tha và hai chị nhầm nữa. Luôn là bạn đi chỉ riêng rồi hốt hơi. Rồi hốt đó ngay slap tay mặt đó mưa tới. Bị tình yên à Lục ơi. Mấy cô lùm hạt đi. Nhậm đỏ sài ở trên. Mơ tới mơ mong gần đỏ sài mình tranh. Ta ní nhậm cha hơi mẹ ní. Hắn ấy có khô các ba nhậm onอย่างnâng. Ôi. Ca nhậm nơi khám mê lùm hạt bần nâng. Nhậm thưa hỏi phi si phôi tay mà đông. À lâm mình chân mình có đỏ sài mình tranh. Ní nhầm bật chỉ dạp mẹ, ní nhầm cha hơi đứa cái giang mệnh nông nó. Ôi. Rương mũi của nhầm cầm lắng. Mình to bàn nhầm ấy. Heo hát cầm lắng thư đỏ sái lùm hát bần tranh. Nhớ rồi ấy nhầm sân. Cái trò nhầm trời nhầm ấy bơi cầm lăng ở biên cầm lăng nó. Mình cào tí. Rồi ấy nhầm. Rồi ấy nhầm sân. No. Tu tự có ấy. Tại đâu vậy tu chứ. Đừng hỏi tu tự có. Mới cho tên tu chơi vĩnh. Ôi. Tu được con ta đi. Mình gặp ba một tranh. Nhưng bên tu được con na. Ngọt. Ni tu đã xịp hơ nâng. Mà cái tranh tu được con. Hay nhóm bên đó thằng nạn nâng. Ngọt bà đau. Ni nhóm. Rồi ấy ọt nhằm ở bàn phong. ọt mình ấy nhằm tất cả ọt miên. Tí nhóm đạch cho sọc đã xa. ọt hà tử. Nhóm phích ở chân thạc. Nhóm nhé do lối để tinh xịp hớ linh hay nâng. Trong miền hà mà ngồi na nó không đông tiền đi. Chọp hơi nhóm. Ni Cru Ni pun pakai ke net bisiaដូចជាខ្ញុំនេះមកបែបនេះមែនទេត្រូវគេបោកបង់ចោលមិនគួរជឿទេមិនកើតទេនេះទូសិភៅបាត់វិញបាត់មិនបាត់បានហើយចូលធ្វើមិនទៅយើងឃ្លានស្រ័យទឹកផងអីផងទូរស័ព្ទនៅណាទូរស័ព្ទនៅណារកជំនួយទេរកពីណាបើខ្ញុំនៅតែម្នាក់ឯងអត់មានមិត្តភក្តិអត់មានសាច់ញាតិផងហ្នឹងនេះខ្ញុំត្រូវឃ្លានស្លាប់បែបនេះមែនទេតើជីវិតគ្រូកណិតដូចជាខ្ញុំនេះត្រូវបែបនេះមែនទេត្រូវវេទនាតាមម្នាក់ឯងចឹងមែនទេអើយងាប់ហើយនេះហើយជាលទ្ធផលដែលយកចាយទៅទិញសិភៅអស់ពេលនេះញ៉ាំភៅទៅក៏ព្រោះតែស្នេហាសិភៅខ្លាំងពេក
យអាណិតគ្រូកណិតយើងខ្លាំងណាស់ចាំមើលតើមានរីកាត់ឡើងទៀតទៅនៅពេលដែលជីវិតគ្រូកណិតនៅម្នាក់ឯងបែបនេះអូយសែនណាស់ស្អីនោះបថោខ្ញុំនេះតាហើយនេះខ្ញុំស្លាប់ហើយមែនទេមិនពិតទេនេះខ្ញុំស្លាប់ដោយសារដាច់បាយមែនទេហេតុអីខ្ញុំស្លាប់ដោយសារដាច់បាយគួរឲ្យសង្វេគខ្លាំងណាស់បថោអើយលោកគ្រូពេជ្រនពុនជាអតីតគ្រូគណិតមួយឆ្នាំម្នាក់បានដេកស្លាប់នៅក្នុងបន្ទប់មួយព្រោះតែគ្មានសាច់ញាតិមើលថាពិតជាសង្វេគលោកគ្រូណាស់ពុតលោកគ្រូគណិតហេតុអីក៏មិនជួយជីវិតទៅដោយបែបនេះលោកគ្រូគណិតដ៏ល្អរបស់ខ្ញុំស្លាប់ដោយមិនស្គាល់រសជាតិស្នេហាសូម្បីតែម្ដងពិតជាកំសត់ណាស់ពីជាវាឡើងដល់សងមកដូចដៃឆំតាក់បេះដូងខ្ញុំប្រណាប់ផ្សេងសុំទឹកតិចមកស្រែទឹកណាមកសុំទឹកទុច្រលំលំហាត់នេះស្រួលណាស់បើសិនជាធ្វើមិនចេញទៀតរៀនមួយឆ្នាំទៀតទៅមកធ្វើអីមិនបានគ្រូឲ្យខ្ញុំចូលលោកគ្រូដឹងថាខ្ញុំខ្មាស់គេអត់លោកគ្រូមកបរិញ្ញានឹងអត់ស្គាល់ខ្ញុំជាណាគេហើយមានខ្លាចខ្ញុំទេគ្រូដឹងថាគឺជាសិស្សបឡនធ្លាក់បាក់ដប់3ឆ្នាំគ្មានគ្រូណាបដៅឲ្យបានទេខ្ញុំលាសិនហើយតែខ្ញុំចង់ប្រាប់គ្រូឯងថាត្រូវប្រយ័ត្នខ្លួនផងតែគ្រូឲ្យខ្ញុំមិនមានការអីតែហាមកមានការមើលសួរសុំអ្នកគ្រូធ្វើជាសង្សារតែសង្សារខ្លាំងខ្លាយទេសង្សារខ្លាំងខ្លាយបាទ